ផ្លេកបន្ទោលឆ្វេងឆ្វាយជះពន្លឺពីអាកាសគួរឲ្យខ្លាចកាលបាល់ងើយទៅលើយល់តែមេសាខាដ៏ធំធំនៃរុក្ខជាតិក្នុងសភាពខ្មៅព្រាលព្រាលលាយឡំដំណក់រលឹមដែលនៅតែបន្តស្រក់ចុះឥតស្រាកស្រានផ្លូវតូចចង្អៀតជ្រោកជ្រៀតខំដើរសសៀថ្នមថ្នមជន់កាត់លើដីដែលលហាច់លហឹមទៅដោយទឹកហូរកាត់ប្រសំមកពីគ្រប់ទិសទីវ៉ាស្មៅត្រែងត្រោះចម្រុះនឹងរុក្ខជាតិស្លឹកវែងវែងត្រឹមក្បាលជាទីកំបាំងខ្លួនបានម្ដងម្កាលវេលាបើប្រទះនឹងក្រុមមនុស្សកាន់ភ្លើងគប់ដើរល្បាតនឹងពិនិត្យរហូតជនទាំងនោះបានចាក់ចេញផុតទើបបន្តចំហៀនលោបទៅមុខទៀតតាមច្រកព្រៃដែលម្ដងភ្លឺម្ដងងងឹតដោយអំណាចនៃផ្លេកបន្ទោលជួនប្រទះទាំងសាកសពហើមស្អុយរលួយដាច់ដៃដាច់ជើងទំនងជាសត្វព្រៃអូសចេញពីក្នុងភូមិមកហែកស៊ីជាអាហារទៅដល់ទីខ្លះក៏ជួបទាំងសាកសពគោលើគ្នាដូចជាត្រូវបានគេជញ្ជូនយកមកដាក់ផ្ដុំហើយដុតចោលដោយអស់ប៉ុន្តែឆេះមិនអស់ក៏បន្សល់នៅតែសាច់ជាប់នឹងគ្រោងឆ្អឹងហើមប្រេះបាសច្រងេងច្រងាងរួលខ្លោចខ្មៅគួរឲ្យព្រឺក្បាលនាងជាប្រពន្ធចាប់ផ្ដើមញ័រខ្លួនដូចជាកូនសត្វទំនងជាចាញ់អាកាសធាតុនិងទឹកដីទន្ទឹមនឹងសុខភាពរបស់ខ្លួនក៏មិនទាន់រឹងមាំប៉ុន្តែនៅតែជំនះចិត្តប្រឹងដើរទៅមុខបន្តដោយផ្លាស់គ្នាម្ដងម្នាក់ដើម្បីនឹងបីអោបទារិកាតូចស្រោតរូសប្រញាប់ដំណើរតាមច្រកសម្ងាត់ដែលឪពុកបានប្រាប់ទាំងដៃខ្នងនិងស្មាបានរុះឆ្កូតមុតទៅដោយបន្លាស្រួចបង្កជាស្នាមរបួសឡើងសោះសាច់ណាមួយសត្វល្អិតរួមតោងតាមខំកន្ទួលរមាស់សពអស់ប្រាណក៏អ្នកទាំងពីរនៅតែទ្រាំតស៊ូបោះជំហានទៅមុខដោយមិនរាថយឡើយដំណើរទៅកាន់តែឆ្ងាយនាងជាប្រពន្ធតែងប្រាប់ឬបង្គាប់ឲ្យឈប់បង្អាក់ដំណើរបុរសជាប្តីជាច្រើនលើកនិងច្រើនសារកាលបើមានអារម្មណ៍ហាក់បានដឹងថាមានអ្វីចម្លែកជុំវិញខ្លួនដូចជាមើលទៅស្គាល់នៅរុក្ខជាតិពុលដែលស្ថិតនៅខាងមុខពិតអាចនឹងបង្កគ្រោះថ្នាក់ពេលដែលដើរទៅប៉ះត្រូវប្រទះឃើញស្នាមជើងខ្លាឬដងហើមដកនៃសត្វធំអ្វីមួយពួនសំងំនៅក្បែរផ្លូវឬស្រង់ក្លិនដឹងនៅខ្យល់ពុលដែលភាយសាយចេញមកពីតំបន់ព្រៃអាតកំបាំងនោះការពិតរាល់នៅលក្ខណៈពិសេសនៃការដឹងវាក៏ពុំមែនមានតែគ្រប់គ្នាឡើយតែអាស្រ័យដោយនាងមានដំណក់ឈាមជ័រដំណពីជនខ្លាំងពូកែរួមផ្សំនឹងការហាត់រៀនជាច្រើនឆ្នាំកាលនៅក្បែរឪពុករបស់ខ្លួនទើបអាចទទួលដឹងនិងយល់បានច្រើនជាងបុរសជាប្តីមិនយូរប៉ុន្មានពួកគេក៏បានទៅដល់មាត់ផ្លូវដែលចាំបាច់ត្រូវតែដើរសសៀលចូលទៅកាត់តាមច្រកព្រៃដ៏អាតកំបាំងនោះអ្នកទាំងពីរបានឈប់ដំណើរសម្លឹងមើលមុខគ្នាបន្តិចលាបទឹកមាត់ដកដង្ហើមញាប់ដោយការនឿយហត់បុរសជាប្តីបាននិយាយថាទោះជាត្រូវស្លាប់ឬរស់យើងនឹងនៅក្បែរគ្នាព្រោះវាជាក្តីសង្ឃឹមចុងក្រោយតែមួយគត់នាងជាប្រពន្ធបានអោនមុខជាប់នឹងដើមទ្រូងប្តីយំខ្សឹបខ្សួលតិចមុននឹងឈានជើងទៅមុខរួមគ្នាបន្តទៀតគ្រាន់តែបានចូលទៅដល់ក្នុងបរិវេណនៃព្រៃនោះភ្លាមអាកាសធាតុហាក់កាន់តែត្រជាក់ទ្វេដងបើធៀបមកខាងក្រៅផ្សែងអាប់អណ្ដែតទៀបបប្រាស់ខ្លួនលាយឡំនឹងក្លិនដ៏ក្រអូបពិតដូចនឹងពាក្យដែលគេដំណាលមកនោះមិនខុសដើមឈើយក្សទំហំធំខ្ពស់ត្រង់សន្លឹមទៅលើមើលមិនដឹងចុងមេឃដុះស្រោងបន្តគ្នាឥតដាច់ពិបាកចំណាំសម្គាល់ទិសនៅទីនោះពួកគេដើរបណ្ដានិងច្រើនតែងើយសម្លឹងមើលទៅខាងលើបណ្ដា
ក្បិតខាងក្រោមគឺជាវាលស្រឡះមិនសូវមានព្រៃអ្វីជាស៊ុបទ្រុបពេកឡើយប៉ុន្តែពេលខ្លះក៏បានភ្ញាក់ទៅនឹងហ្វូងដំរីដែលបានដេកនៅក្បែរគ្នាទាំងហ្វូងជាប់នឹងកូនអូហូរលហិចយូរម្ដងក៏លឺមាត់ត្រីហក់លោតបែកទឹកខ្ចាយសំពងផុតពីដំរីនាងប្រពន្ធក៏បានដើរទៅគៀកប្តីនិងប្រាប់ឲ្យប្រយ័ត្នបន្ទាប់ពីឃើញមានអ្វីម្យ៉ាងកំពុងហក់លោតយល់ខ្លួនចុះឡើងនៅខាងលើក៏បែបជាកំពុងនឹងសម្លឹងមើលមកខាងក្រោមផងតាមរយៈសម្រាប់ជើងដែលកំពុងដើររហូតដល់កន្លែងរៀងស្រឡះទើបអាចមើលទៅដឹងច្បាស់ថាពួកវាគឺជាស្វាព្រៃទើបធ្វើឲ្យនាងលែងសូវភ័យនិងបន្តដំណើរទៅមុខទៀតផ្លេកបន្ទោលនៅលើមេឃជះពន្លឺមកម្ដងអាចឲ្យពួកគេចាប់អារម្មណ៍ដឹងថាពិតមានសត្វជាច្រើនប្រភេទកំពុងតែដើររកចំណីតាមផ្លូវក្បែរកូនអូដ៏វែងសន្ធឹងប្រវែងមិនដឹងជាទៅដល់ទីណាឲ្យប្រកបដល់កន្លែងខ្លះក៏យល់រស្មីពន្លឺដេញចាំងមកពីចម្ងាយព្រាកប្រសពភ្នែកចេញមកពីថ្មដុះរៀងចម្លែកសន្តានដូចជាត្បូងឬពេជ្រនិងមានច្រើនរដឹកជាប់គ្នាតាមរូងថ្មមាត់ល្អាលើដីនិងក្រោមទឹកដោយការហត់ហែវល្វើយកម្លាំងរៀងខ្លួនទៅដល់កន្លែងរៀងវាលសមរម្យពួកគេក៏បានឈប់ដំណើរបន្តិចនិងដាក់ខ្លួនសម្រាកក្រោមដើមឈើចំណាស់ធំមួយដែលបានងាប់ជ្រុះស្លឹកអស់សល់តែគ្រោងដើមដុះចាក់ឫសចូលទៅក្នុងដីដូចជាសរសៃវល្លិធំនាកណ្ដាលទ្រូងព្រៃដ៏ចម្លែកនិងប្លែកសូម្បីតែស្មៅមួយទងក៏គ្មានឃើញដុះនៅក្បែរផងនៅតាមមេឃនីមួយក៏ឃើញមានខ្សែវល្លិវែងខ្លីជាច្រើនព្រួងព្រាតហាក់ពុំមែនកើតឡើងដោយធម្មជាតិទំនងដូចជាស្នាដៃមនុស្សបានធ្វើវាឡើងមកក្នុងគោលបំណងអ្វីមួយក្រោយរលឹមភ្លៀងរាំងស្ងប់ទៅមេឃក៏ស្រឡះហ្វូងអំពិលអំពែកហើរបណ្ដែតខ្លួនព្រួងព្រាតរៀងរៀបនឹងដល់វេលាពន្លឺព្រះអាទិត្យរះមកឆាប់នាប៉ុន្មានម៉ោងខាងមុខសំឡេងទឹកហូរសំឡេងសត្វព្រៃគ្រប់អស់បណ្ដាសំឡេងអ្វីក៏ចាប់ឮលាន់ឡើងច្បាស់ក្បែរត្រចៀកសូម្បីតែសំឡេងទឹកសន្សើមហូរធ្លាក់ក៏ធ្វើឲ្យពួកគេមានការប្រុងប្រយ័ត្នជាប់ជានិច្ចនាងនារីហាក់ទទួលអារម្មណ៍ប្លែកគឺហាក់ដូចជាមានវិញ្ញាណអ្វីម្យ៉ាងចម្លែកបានបណ្ដាលចិត្តមិនចង់ឲ្យបន្តសំណាក់នៅទីនោះទៀតដែលហេតុនេះហើយទើបនាង3កូនបណ្ដានិងឆ្លៀតងាកចោលភ្នែកជុំវិញខ្លួនបណ្ដាបង្កប់នៅប្រផ្នូលអ្វីម្យ៉ាងមិនល្អសោះបន្តិចក្រោយក៏មានសត្វក្អែក2ក្បាលបានហើរមកទុំទើនៅលើមេឃខាងលើផ្អៀងកចុះឡើងសម្លឹងមើលទៅមនុស្សខាងក្រោមខណៈប្តីរបស់នាងកំពុងតែផ្អែកខ្លួនជាប់នឹងគល់ឈើនោះថ្មិចភ្នែកលង់លក់ស្ងាត់ទៅលុះប្រមាណជាមួយស្របក់ក្រោយគេក៏បានភ្ញាក់មកវិញដោយការភិតភ័យស្លន់ស្លោទំនងដូចជាបានយល់សពអ្វីអាក្រក់និងបែរងាកទៅនិយាយនឹងនាងប្រពន្ធថាទីនេះគឺជាអតីតកន្លែងដែលគេយកមនុស្សមកដាក់ទោសនិងធ្វើទារុណកម្មមានសាកសពច្រើនណាស់ដែលត្រូវបានគេយកមកសម្លាប់ហើយខ្សែដែលស្ថិតនៅជាប់នឹងមេឃខាងលើនោះក៏សុទ្ធតែជាខ្សែដែលធ្លាប់យកមកចងព្យួរក្បាលមនុស្សដែលត្រូវបានគេសម្លាប់និងកាត់ផ្តាច់ចេញពីដងខ្លួនព្រលឹងរបស់ពួកគេបានស្រែកដង្ហើយប្រាប់មកបងថាឲ្យយើងឆាប់ចាកចេញជាប្រញាប់កុំនៅបងអង្គយូរទៀតត្បិតនៅទីនេះមិនមានសុវត្ថិភាពទេពិតនឹងមានគ្រោះកាចមកបៀតបៀនយ៉ាងប្រាកដគ្រាន់តែបុរសជាប្តីនិយាយចប់ទេរិកាតូចក៏ស្រាប់តែភ្ញាក់ស្រែកយំឡើងមួយរំពេចបន្ទាប់ពីផ្គរលាន់ក៏ក្រើកសារជាថ្មីនៅឯជ្រុងមេឃម្ខាង
នាងនារីបានយកដៃអង្រួនលួងភ្លាមឲ្យកូនបាត់យំនិងប្រគល់ទៅឲ្យប្តីអោប3ជំនួសហើយបង្គាប់ឲ្យបន្តដើរទៅមុនតិចខណៈដែលនាងនៅឈរសម្លឹងសិនជឹងគិតនៅរឿងអ្វីមួយរួចទើបអោនឈោងយកបំណែកមែកឈើតូចមួយនៅក្បែរនោះមកគូសវាជាសញ្ញាអ្វីម្យ៉ាងនៅលើដីក្បែរនឹងជើងទាំងគូរបស់ខ្លួនរួចថ្មិចភ្នែកសែបមុនគាថាបាលីអ្វីម្យ៉ាងស្ងាត់រួចរាល់ទើបប្រញាប់ដើរចេញទៅរួមដំណើរគ្នាវិញ